ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បណ្ដាលនាំបទផលសំខាន់ៗនៅក្នុងរោងចក្រតលបរឫសួរសែងហួរគឺជាស្រ័យស្មតស្ពីរ៉ូណាស្រ័យស្មតស្ពីរ៉ូណាបងប្អូនដែលមិនគាត់មានជំងឺឬដងបាទទឹកនោមផ្អែមលើឈាមដងសាច់ដងគីក៏ពេលពោះវៀនជំងឺទូទៅអាចសាកចោលអាចសាកបានមុខខ្លះអាចសាកជាមួយស្រ័យស្មតស្ពីរ៉ូណាបានសម្រាប់ឥឡូវនេះមកកឡូ 50 ខែមួយចាំបងបងបងណាដែលគាត់ពិបាកបត់ជើងទល់លីមួកជាពិសេសឬដងបានពិបាកនឹងបត់ជើងម្ដងក៏អាចសាកជាមួយដំណាក់ខ្លាំងនេះចាបងប្អូនសាមសិបទិញពីរខែមួយចាបងបងបងណាដែលគាត់កាយយឺតឆ្នាំផាកកូនសាយកលៀងសាយភ្លឹកភេទស្លាប់មួយចំហៀងខ្លួនក៏អាចសាកជាមួយឆ្នាំដើមទឹកនិងស្នាឆ្នាំដែរចាឆ្នាំដើមទឹកនេះមកចាប់តម្លៃ30ពីចាប់ 60 ពីចាប់តាមជួងរបស់មកចាប់ស្រាប់តាមក៏ដូចគ្នាមកដល់តម្លៃ30ទិញពីរខែមួយដូ
là xong máy nào xong lại được đây tôi sắp tôi khai rung chạy.